ជួបគ្នាជាមួយខ្ញុំសាស្ត្រថ្មីយូរអធិការនៅពេលនេះគឺខ្ញុំលើកយកបទចម្រៀងទឹកជ្រោះពុស្រាមកបង្ហាញបងប្អូនទាំងគ្នាឲ្យដឹងពីរបៀបការចាប់ស្គាល់ទៅជាពិបាកផងដែរខ្ញុំបានបង្ហាញជូនរួចហើយនៅលើឧបករណ៍ piano ដែលយើងមានលេងពីរបៀបដើរអាក័រចំពោះបទចម្រៀងបុស្រាគឺយើងមានអាក័រដូយើងមានដូចជាអាក័រ ré minor យើងមានអាក័រ mi minor អាក័រ la minor អាក័រ fa sol ចំពោះវគ្គទី1យើងមានអាក័រដូចជាបែបទី1យើងមានអាក័រដូចជាអាក័រដូណាមកដូវិញចូលមីមីហើយមកដូសាច់ថ្មីអូខេបញ្យល់បន្តទៅរេមីណូបន្ថែមទៀតនេះជាអាក័រដែលយើងលេងគឺយើងលេងអាក័រដូចគ្នាបាទដូចគ្នាទាំងស្រុងខុសតែអាក័រសូលចុងក្រោយគឺមានថាចុងក្រោយគេគឺយើងលេងកន្លះបាទកន្លះគឺចំនួន3អាក័រអាក័រ ré minor អាក័រសូលនិងអាក័រដូអញ្ចឹងអាក័រ ré minor យើងលេង2ពេលសូល2ពេលមកអាក័រដូ4ពេលវិញដល់ឡែកនៅក្នុងចំបែបទី1អាក័រសូលយើងលេង4ពេលវិញចំណែកចំបែបទី2យើងចំបាច់ចូលគ្នាអាក័រ ré មកអាក័រសូល2ពេលហើយមកបញ្ចប់អាក័រដូ4ពេលវិញអូខេអញ្ចឹងសូមបង្ហាញជូននេះគឺជាពូដែលត្រាំគឺមានអាក័រដូចជាអាក័រ fa អាក័រ do អាក័រ ré minor sol វាមានអាក័រ do អាក័រ ré minor la minor និង sol អូខេអញ្ចឹងយើងតាមបានជំនួយគ្នានៅអាក័របែបខ្លះយើងលេងគឺមានអាក័រចំនួន1អូខេចំពោះចង្វាក់ដែលយើងលេងចង្វាក់ដែលយើងប្រើនៅក្នុងបទចម្រៀងមួយនេះគឺយើងមានចំហដូចជា2ដងណាមួយបន្តមកគឺយើងកញ្ឆក់ឡើង2ដងបាទហើយយើងចុះពី2ដងនៅពេលយើងចុះពីដងនៅពេលយើងចុះពីដងវិញវារៀងឆោតដែរហើយនៅពេលដែលយើងបដូរអាក័រគឺយើងប្រើចំហចុះឡើងរៀងលឿនបន្តិចអញ្ចឹងជារួមមកគឺចង្វាក់នេះយើងលេង2ឡើង2ចុះ2ចុះឡើង
ពេលដែលយើងបដូរអត់យើងចង់លេងចំហចូលឡើងនឹងក៏បានអត់លេងក៏បានដែរជាឧទាហរណ៍នេះគឺយើងលេងចំហចូលឡើងនៅពេលដែលយើងបដូរអត់នៅពេលដែលយើងអត់លេងពីជំហរនេះយើងចង់លេងមួយណាក៏បានដែរជាចំណងចំណុចចិត្តរបស់បងប្អូនដល់គ្នាផ្ទាល់ខ្លួនអូខេអញ្ចឹងអ្វីដែលខ្ញុំប្រាប់ជាមួយនឹងបទចម្រៀងទឹកជ្រោះពុស្រាគឺមានតែប៉ុណ្្នេះឯងអញ្ចឹងសូមរីករាយជាមួយនឹងការបង្ហាញរបស់អ្នកទាំងគ្នាអរគុណច្រើន